បាទសួស្តីបងប្អូនថ្ងៃនេះមានស្តុកស្តុកកៅស៊ូសម្រាប់ចម្ពាមបាញ់ត្រីបងប្អូនកៅស៊ូសម្រាប់ចម្ពាមបាញ់ត្រីក៏ក៏សម្រាប់ភ្លើងបាញ់ត្រីបងប្អូននេះបាទបាទនេះកម្រាស់វាក្រាស់ក្រាស់ល្អបងប្អូនអានេះសម្រាប់កំភ្លើងបាញ់ត្រីឬក៏ចម្ពាមបាញ់ត្រីបាទនេះបងប្អូនបាទខ្ញុំអត់ដឹងថាຂະຫນាតវាប្រមាណទេប៉ុន្តែអានេះធំធំបាទធំធំគឺនិយាយរួមគឺសម្រាប់ អឺកៅស៊ូដែលគេសម្រាប់អឺកំភ្លើងបាញ់ត្រីណាជាពីមបាញ់ត្រីមុជបាញ់ត្រីបាញ់អីគឺប្រភេទហ្នឹងបាទកៅស៊ូនេះសម្រាប់បងប្អូនដែលចង់យកតកែច្នៃជាជាពីមបាញ់ត្រីឬក៏កែច្នៃសម្រាប់ជាពីមបាញ់សត្វបាញ់អីផ្សេងផ្សេងបាទបងប្អូនអាចកំងបានបាទមានច្រើនស្តុកមានច្រើនបាទនេះបែរណាមួយទឹកទេបាទបាទហើយអឺកៅស៊ូនេះដែរបាទ គិតជាម៉ែត្របាទគិតជាម៉ែត្របងប្អូនដែលបងប្អូនដែលចង់បានអីអឺបងប្អូនអាចកំងបានអានេះគិតជាម៉ែត្រណាខ្ញុំក៏អត់ដឹងថាຂະຫນាតប្រមាណទេຂະຫນាតហ្នឹងអត់ដឹងថាຂະຫນាតប្រមាណទេបាទហើយខ្ញុំគិតជាម៉ែត្រ1ម៉ែត្រគឺតម្លៃ2ដុល្លារបាទ1ម៉ែត្រ2ដុល្លារបងប្អូនដែលចង់បានហើយបងប្អូនអាចតាក់ទងមកបានអានេះគិតជាម៉ែត្រ1ម៉ែត្រ2ដុល្លារបាទសម្រាប់បងប្អូនដែលចង់បានយកតកែច្នៃជាចំពីមបាញ់ត្រីឬក៏អីផ្សេងផ្សេងៗបាទ បងប្អូនអាចកំងបានបាទកំងតាម page ឧបករណ៍នេសាទបាទ page ឧបករណ៍នេសាទឬក៏បងប្អូនអាចតែ add Telegram មកក៏បានដែរ add Telegram ពីរខ្សែហ្នឹងណាបាទសម្រាប់លេខទំនាក់ទំនងនេះបងប្អូនលេខទំនាក់ទំនងបាទ page គឺឈ្មោះ page ឧបករណ៍នេសាទបាទហើយអឺលេខ Telegram មានពីរខ្សែហ្នឹងបាទហើយអឺឬក៏បងប្អូនអាច chat ចូល page នឹងក៏បានបងប្អូនអាច add Telegram មកក៏បានឬក៏បងប្អូនអាចចូលតាម link ខាងក្រោមវីដេអូ YouTube ហ្នឹងក៏បានដែរបាទបងប្អូនបាទអរគុណច្រើនបងប្អូនដែលចង់បានហើយបងប្អូនអាចតាក់ទងមកបានណាអានេះក៏ស៊ូសម្រាប់ជាពីមអញត្រីបាទអរគុណ។